ែលសង្ឃឹមសង្គមអស់លោកអ្នកមកកាន់ Channel ខ្មែរ Top ថ្ងៃនេះផងដែរ Channel ខ្មែរ Top របស់យើងខ្ញុំនឹងមានអត្ថបទព័ត៌មានមួយចាសូមប្រុងប្រយ័ត្នបំផុតជំងឺគ្រុនឈីករាតត្បាតលើ15ខែមានអ្នកឈឺចិត្ត2000អ្នកកាលពីថ្ងៃទី5ខែសីហាឆ្នាំ2020កន្លងទៅនេះលោកជំទាវអៅវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានថ្លែងអំពីស្ថានភាពនៃការអភិវឌ្ឍជំងឺគ្រុនឈីកនៅក្នុងប្រទេសកម្ពុជាថាកាត់មកដល់ថ្ងៃទី5ខែសីហាឆ្នាំ2020មានករណីសង្ស័យជំងឺគ្រុនឈីកសរុបទូទាំងប្រទេសកើនឡើងពី1020ដាក់ឡើងដល់1700ករណីដែលសង្ស័យហើយរដ្ឋលេខាធិការក្រសួងសុខាភិបាលបានបញ្ជាក់ទិន្នន័យខាងលើនេះតាមរបាយការណ៍ស្រាវជ្រាវនិងតាមដានដែលយកចិត្តទុកដាក់ពីកម្មវិធីជាតិប្រយុទ្ធនឹងជំងឺគ្រុនឈាមនៃមជ្ឈដ្ឋានជាតិប្រយុទ្ធនឹងជំងឺគ្រុនចាញ់ប៉ារ៉ាសិតសាសនិងបាណុកសាសតាមការសុខចុះផ្សាយរបស់ក្រសួងសុខាភិបាលកាលពីថ្ងៃទី1ខែសីហាឆ្នាំ2020មានខេត្តរកឃើញមានជំងឺគ្រុនឈីកនេះតែ12ខេត្តប៉ុណ្ណោះរួមមានខេត្តស្ទឹងត្រែងប៉ៃលិនពោធិ៍សាត់ឧដុង្គមានជ័យកំពតត្បូងឃ្មុំតាកែវព្រះសីហនុព្រះវិហារបន្ទាយមានជ័យកំពង់ចាមនិងសៀមរាបចំណែកខេត្តដែលសង្ស័យមានជំងឺគ្រុនឈីកថ្មី3រួមមានខេត្តកំពង់ធំបាត់ដំបងនិងខេត្តកណ្ដាលសូមបងប្អូនប្រជាពលរដ្ឋមេត្តាមានការប្រុងប្រយ័ត្នខ្ពស់នារដូវវស្សានេះសូមរក្សាអនាម័យឲ្យបានល្អលុបបន្លាយមានទឹកដក់ដុតសម្បកកំប៉ុងកង់ឡាននិងធ្វើយ៉ាងណាឲ្យមានបរិស្ថានជុំវិញផ្ទះស្អាតគ្មានជំរកមូសចោលកុំឲ្យដើម្បីបង្ការការពារជំងឺគ្រុនឈាមនិងគ្រុនឈីកនេះចាសសូមអរគុណអស់លោកអ្នកចំពោះការតាមដានដែលយកចិត្តទុកដាក់ជាមួយនឹង Channel ខ្មែរ Top របស់យើងខ្ញុំសូមសូមតអស់លោកអ្នកពេញចិត្តជួយជួយចុច Like ក៏ដូចជា Subscribe នៅ Channel របស់យើងខ្ញុំដើម្បីទទួលបាននូវព័ត៌មានដែលថ្មីលឿននិងរហ័សមុនគេតែម្ដងចាសសូមអរគុណសូមជម្រាបលា